នៅរសៀលថ្ងៃទី2ខែមីនាឆ្នាំ2021ដែលជាថ្ងៃទី4នៃពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាព្រះអជិគុណមេគុនខេតព្រះមន្ត្រីសង្ឃគណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័ននិងរដ្ឋបាលខេត្តនានាបានវិមុននិងអញ្ជើញដាក់កម្រងផ្កាគោរពព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជ
គណៈប្រតិភូសមាគមព្រះពុទ្ធសាសនាវៀតណាមបាននិមន្តនិងអញ្ជើញបង្សកូលឧទ្ទិសថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូព្រះពុទ្ធសាសនាថេរវាទកូរ៉េបាននិមន្តបង្សកូលឧទ្ទិសថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូដែលអញ្ជើញដាក់កម្រងផ្កាគរុព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតមានគណៈប្រតិភូអញ្ជើញមកពីរដ្ឋបាលខេត្តពោធិ៍សាត់ដឹកនាំដោយឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់ជ័យមហាប្រសាជួនចំពោះអាដាមលោកជំទាវទាំងអស់ជួនតាសេចក្តីសុខចម្រើនគ្រប់ប្រការសូមអរគុណគណៈមេគុណនិងព្រះសង្ឃនៃគណៈធម្មយុត្តកនិកាយខេត្តតាកែវបាននិមន្តបង្សកូលឧទ្ទិសថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាអ
គណៈប្រតិភូរដ្ឋបាលខេត្តបន្ទាយមានជ័យដឹកនាំដោយឯកឧត្តមអមរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យ គណៈប្រតិភូសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃក្រសួងព័ត៌មានដឹកនាំដោយលោកជំទាវទុយសេរីរតនៈប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃក្រសួងព័ត៌មាន គណៈប្រតិភូក្រសួងសាធារណការនិងដឹកជញ្ជូនដឹកនាំដោយឯកឧត្តមសុយសានរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូន គណៈប្រតិភូមកពីក្រសួងសាធារណៈគណៈប្រតិភូគណៈកម្មការផែនការវិនិយោគកសិកម្មអភិវឌ្ឍន៍ជនបទបរិស្ថាននិងធនធានទឹកនៃរដ្ឋសភាដឹកនាំដោយឯកឧត្តមសន្តិបណ្ឌិតលោយសុផាតប្រធានគណៈកម្មការ គណៈកម្មការទី3នៃរដ្ឋសភាដែលដឹកនាំដោយអាដាមសន្តិបណ្ឌិតលោកសំផាន គណៈប្រតិភូព្រះវិហារគ្រីស្ទាន
ដោយព្រះរាជាណាចក្រកម្ពុជា គណៈប្រតិភូគណៈមហាធម្មត្រីកម្ពុជាដឹកនាំដោយលោកចាងកូសិនបានអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេបណ្ឌិតទី គណៈប្រតិភូមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាដឹកនាំដោយលោកជំទាវអុកញ៉ាមហាឧបាសិកាធម្មបណ្ឌិតញឹកបន្ថនបានអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេបណ្ឌិត ព្រះតេជគុណអ៊ីងសុនសមាគមព្រះតេជគុណយិនសុនព្រះប្រធានសមាគមព្រះពុទ្ធសាសនាខេត្តហៃណាននិងក្រុងសិនជិននិងជាអនុប្រធានសមាគមព្រះពុទ្ធសាសនានៃប្រទេសចិននិងជាព្រះចៅអធិការខេត្តហុងហ្វាបានឥតមុនគោរពព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេបណ្ឌិត ព្រះសង្ឃខេត្តបន្ទាយមានជ័យនិមន្តបង្សកោឧទ្ទិសថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេបណ្ឌិតទី
ព្រះមេគុណនិងព្រះមន្ត្រីសង្ឃខេត្តកំពង់ឆ្នាំងនិមន្តបង្សកោឧទ្ទិសថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីឧទ្ទិសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូវត្តហ៊ានតុនផាត់ខ្វាំងប្រទេសវៀតណាមដឹកនាំដោយព្រះតេជគុណបណ្ឌិតថូចាន់ខ្វាំងទីប្រឹក្សាជាន់ខ្ពស់សម្តេចព្រះសង្ឃរាជទេពវង្សនិងជាព្រះចៅអធិការវត្តហ៊ានតុនផាត់ខ្វាំងខេត្តបារាវងតូប្រទេសវៀតណាមនិមន្តបង្សកោឧទ្ទិសថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដឹកនាំដោយព្រះគ្រូប៉ាត់សុផលនិមន្តបង្សកោឧទ្ទិសថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូសកលវិទ្យាល័យបញ្ញាសាស្ត្របាននិមន្តនិងអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតបាទជាតបសូមអញ្ជើញគណៈប្រតិភូទាំងអស់មេត្តាគ្រប់ស្រឡាញ់គោរពព្រះវិញ្ញាណក្ខន្ធគោរពThank you.
trong scope chân lại chế mạng bởi xa chú nhập vụ ảnh đồng bởi đồ chì bộ phân lực kênh nạc trong bộ này scope chân lại tầm hợp. កណិមុនរបស់ព្រះរាជគុណមេគុណខេតព្រះមន្ត្រីសង្ឃនិងវត្តមានរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការតាមបណ្ដាក្រសួងស្ថាប័ននិងរដ្ឋបាលរាជធានីខេតដែលបានអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធព្រះសពសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេបណ្ឌិតនេះឱកាសនេះគឺជាការសម្ដែងនូវសេចក្តីសោកស្ដាយ ស្រណោះអាឡោះអាឡៃរកទីបំផុតគ្មានចំពោះការយាងចូលទីបង្គន់របស់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេបណ្ឌិតទីវងគឺជាការបាត់បង់នូវមហាវីរៈសង្ឃកំពូលដែលជាកុលបុត្រដ៏ឧត្តមឧត្តមនៃប្រជាជាតិនិងប្រជារាស្ត្រកម្ពុជាដែលពេញមួយប្រជជនរបស់ព្រះអង្គព្រះអង្គបានលះបង់អស់ព្រះកាយយុពលធ្វើពលិកម្មគ្រប់បែបយ៉ាងបូជាចំពោះជាតិសាសនាព្រះមហាក្សត្រ ជាពិសេសព្រះអង្គបានធ្វើពលិកម្មដល់ខ្ពង់ខ្ពស់ត្រង់ពុទ្ធបញ្ញត្តិនិងលើកកម្ពស់ព្រះពុទ្ធសាសនានៅថ្ងៃរំដោះ7មករាឆ្នាំ1៩៧៩រហូតដល់ថ្ងៃអវសានព្រះជន្មរបស់ព្រះអង្គសូមឧទ្ទិសថ្វាយនូវមហាព្រះរាជកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតេឧទ្ទេបណ្ឌិតទេវង្សដែលបានយាងចូលព្រះទីបង្គត់ទៅកាន់បរលោក ឯនីខាងមុខនោះហើយសូមព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គបានយាងគង់ប្រថាប់ក្នុងទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយព្រះបរមសុខកំបីអខានឡើយ